សូមគោរពអញ្ជើញពុទ្ធបរិស័ទស្ដាប់នៅប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ1ជាបន្តមានគោលអង្គល្មមនឹងនាំមកជាផតតាមចក្រគម្ពីរអដ្ឋកថាបរមត្ថទីបនីដែលរៀបរាប់ប្រវត្តិរបស់ព្រះបណ្ណមន្តានៃបុត្រថាព្រះអញ្ញាកោដញ្ញៈនិមន្តត្រូវស្រុកព្រៀមឈ្មោះតោណវត្ថុដែលនៅជិតក្រុងកបិលពស្ត្រជាស្រុកកំណើតរបស់លោកមានសេចក្តីបញ្ជាក់ថាក្នុងសម័យដែលអញ្ញាកោដញ្ញៈទេគេចេញចាកសំណាក់ព្រះមានព្រះភិយបានគិតឃើញថាបុណ្ណមេនុបជាក្មួយប្រុសកូនរបស់នាងមន្តានៃព្រាហ្មណីប្អូនស្រីរបស់លោកបើឲ្យគេបួសក្នុងព្រះពុទ្ធសាសនាហើយនឹងបានជាធម្មកថាដ៏ឆ្នើមក្នុងព្រះពុទ្ធសាសនាទើបលោកនិមន្តទៅស្រុកព្រាហ្មណ៍ឈ្មោះតោណវត្ថុនោះហើយឲ្យបុណ្ណមេនុបក្មួយប្រុសរបស់ខ្លួនបព្វជិយលោកមានសេចក្តីត្រេះរិះថាព្រះបុណ្ណៈនេះគួរនៅក្នុងសំណាក់ព្រះមានព្រះភិយទើបឲ្យព្រះបុណ្ណៈចូលទៅនៅក្នុងសំណាក់ព្រះសាស្តាតាមការគិតឃើញរបស់ខ្លួនទីកន្លែងជាទីពេញចិត្តរបស់ព្រះអញ្ញាតោដញ្ញទេមានចារិតក្នុងអដ្ឋកថាបរមត្ថទីបនីអធិប្បាយសេចក្តីព្រះបាលីគម្ពីរខុទ្ទកនិកាយថេរគាថាក្នុងសោលសកនិបាតថាព្រះអញ្ញាតោញ្ញទេបានចូលទៅគាល់ក្រាបថ្វាយបង្គំទូលលាថាបបិទ្ធព្រះមានព្រះភិយដល់ចម្រើនសេនាសនៈចិត្តស្រុករមេសមិនជាទីសប្បាយដល់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គមិនអាចនៅជ្រលោកច្រឡំនឹងពួកភិក្ខុច្រើនបានទេខ្ញុំព្រះអង្គសូមក្រាបថ្វាយបង្គំទូលលាទៅនៅក្បែរស្រះឆាប់តន់ក្នុងព្រៃហេមពៀននោះព្រះអង្គកាលព្រះមានព្រះភិយទ្រង់អនុញ្ញាតហើយទើបលោកក្រាបថ្វាយបង្គំលាទៅនៅក្នុងព្រៃហេមពៀនចិត្តមាត់ស្រះឆាប់តន់ដោយមានមេហ្វូងដំរីឆាប់តន់ជួយទំនុកបម្រុងធ្វើឲ្យលោកបានទទួលភាពងាយស្រួលគ្រប់ប្រការពីដើមស្រះឆាប់តន់នេះមានឈ្មោះថាមន្ទាគិណីតែដោយអាស្រ័យដំរីឆាប់តន់មកនៅទើបហៅតាមឈ្មោះដំរីព្រះអញ្ញាកោដញ្ញទេមានសកម្មភាពសំដែងព្រះធម៌ច្រើនលើកសំបីលោកមកនៅព្រៃហេមពៀននេះហើយក៏ដោយព្រះធម៌ដែលលោកសំដែងមានខ្លឹមសារជ្រាលជ្រៅគួរដល់កិច្ចបដិបត្តិជាធម៌ទេទៅរកព្រះនិព្វានរាប់ចូលក្នុងអរិយសច្ច4ប្រកបដោយសញ្ញតាបដិបត្តិធម្មកថារបស់លោកមានន័យដ៏វិចិត្រដូចជាសំដែងធម៌ដល់ស្ដេចសកៈទេវរាជសកទេវរាជមានសេចក្តីជ្រះថ្លាពោលគាថាថាអេសភិយោបសៃទាមិព្រះថាខ្ញុំបានស្ដាប់ធម៌មានរសច្រើនជ្រះថ្លាក្រៃលែងវិរិយៈធម៌ដែលលោកសម្ដែងហើយមិនកាន់យកធម៌ណាមួយដោយប្រការទាំងពួងទ្រង់សរសើរលោកដូច្នេះហើយក៏នមស្ការលាត្រឡប់ទៅវិញមានថ្ងៃមួយព្រះអញ្ញាកោដញ្ញទេពិចារណាឃើញវិរៈចិត្តរបស់ពុទ្ធជនពួកខ្លះដែលត្រូវមច្ឆាវិតកៈគឺការត្រេះរិះខុសគ្រប់សង្កត់និងរលឹកដល់ពាក្យទូនមានរបស់ព្រះពុទ្ធអង្គដែលផ្ទុយនឹងមច្ឆាវិតកៈនោះបានដោយរូបលោកសោតក៏មានចិត្តផុតស្រឡះមច្ឆាវិតកៈនោះអស់ហើយទើបពោនៅគាថាឡើងពីគាថាថាពហុនិលោកេចត្រានិជាដើមព្រះថាអារម្មណ៍ទាំងឡាយច្រើនដ៏វិចិត្រក្នុងលោកលើមណ្ឌលនៃផែនដីនេះទំនងជាញោមញីនៅសេចក្តីត្រេះរិះថា
ល្អដែលប្រកបដោយរាគៈអរិយសាវកពិចារណាឃើញដោយប្រាជ្ញាក្នុងកាលណាសេចក្តីត្រេះរិះទាំងឡាយក៏ស្ងប់រងាប់ក្នុងកាលនោះដូចជាភ្លៀងរងាប់នៅទូលីដែលហុយឡើងដោយខ្យល់រមែងនឿយណាយក្នុងរបស់មន្ទៀងក្នុងទុកក្នុងវត្ថុមិនមែនជាទូខ្លួននេះជាផ្លូវបរិសុទ្ធការសម្ដែងវិបស្សនាវិធីដូច្នេះហើយដើម្បីសម្ដែងកិច្ចដែលខ្លួនបានសម្រេចដោយវិបស្សនាវិធីនោះដោយធ្លាប់សម្ដែងប្រាប់ដល់បុគ្គលដទៃទើបពោលពីគាថាទីថាពុទ្ធានុពុទ្ធោយោធេរោជាដើមប្រែថាព្រះធេរៈឈ្មោះកោឌញ្ញៈត្រាស់ដឹងតាមព្រះពុទ្ធដែលមានសេចក្តីព្យាយាមឃ្លាវឃ្លាមានជាតិនិងមរណៈលះបង់ហើយបរិបូរដោយព្រហ្មចរិយធម៌អន្តៈគឺអខក្តីចិត្តរឹងរូសដំមក្តីមហៈដូចភ្នំដែលទម្លាយបានដោយកម្រក្តីព្រះអញ្ញាតដេញរូបនោះបានកាត់ចិត្តដ៏រឹងរូសផងនៅអន្តៈគឺអខផងនៅភ្នំគឺមហៈដែលបុគ្គលបំបីបានដោយកម្រផងបានឆ្លងទៅដល់ត្រើយជាអ្នកមានឈានរួចចាក់ចំណងនៃមាននាពេលថ្ងៃមួយព្រះកោឌញ្ញទេបានឃើញភិក្ខុមួយរូបជាមនុស្សខ្ជិលច្រអូសមានចិត្តរីមីមានមានះដូចដើមបបោជាសិស្សធ្លាប់នៅជាមួយនឹងលោកកាលមុនលោកឃើញការរស់នៅមិនត្រូវផ្លូវរបស់ភិក្ខុនោះហើយទើបទៅដោយរិទ្ធហើយពោលដាស់តឿនថាអ្នកចូលលះបាបមិត្តចេញចូលគប់រោគតែមិត្តល្អហើយធ្វើសមណធម៌ចុះពិខោរូបនោះមិនព្រមជឿស្ដាប់ពាក្យពេចន៍របស់លោកលោកក៏កើតការសង្វេគចិត្តហើយតេដៀលវត្តបដិបត្តិខុសនិងសរសើរការបដិបត្តិត្រូវដើម្បីឲ្យត្រូវអធិស្ឋាននឹងការនៅក្នុងទីស្ងាត់ដោយពុគ្គលិធិដ្ឋានទើបពលគាថាថាឧទ្ធិតោចបឡោពិខោមានសេចក្តីថាភិក្ខុមានចិត្តរីមាយក្លែងក្លោងអាស្រ័យនឹងពួកបាបប្រមិនរមែងត្រូវរលកគឺឧបាយនៃសេចក្តីក្រោតជ្រមុជហើយលេចចុះក្នុងអន្លង់ធំអាវិខុមានប្រាជ្ញាមានចិត្តបិណ្ឌរីមាយមិនក្លែងក្លោងមានប្រាជ្ញាល្អិតសង្រួមឥន្ទ្រីយ៍ល្អមានកល្យាណមិត្តតែធ្វើទីបំផុតនៃទុក្ខបានជួនអ្នកមានអវយវៈប្រកបស្មារតីដោយថ្នាំងវល់ស្គមរវិមរវៀមដោយសរសៃជាអ្នកដឹងប្រមាណបាយនឹងទឹកមានចិត្តមិនរុញរាត្រូវរបោមនឹងមូលទាំងឡាយខំហើយក្នុងតូចនឹងព្រៃធំជាអ្នកមានស្មារតីគង់អត់ទ្រាំនៅព្រៃនោះបានដោយដំរីដ៏ប្រសើរអត់ធន់ក្នុងប្រធាននៃសង្គ្រាមដូច្នោះខ្ញុំមិនត្រេកអរនឹងសេចក្តីស្លាប់មិនត្រេកអរនឹងការរស់នៅខ្ញុំរងចាំតែការបរិនិព្វានដោយអ្នកធ្វើការឈ្នួលទន្ទឹងតែអស់ថ្ងៃដូច្នោះព្រះសាស្តាខ្ញុំបានបង្រើហើយព្រះពុទ្ធសាសនាខ្ញុំក៏បានធ្វើហើយភារៈធ្ងន់ខ្ញុំបានដាក់ចុះហើយតណ្ហាជាគ្រឿងនាំទៅកាន់ភពខ្ញុំដកចោលហើយកលបុត្រអ្នកចេញចាក់ផ្ទះចូលកាន់ភ្នួរដើម្បីប្រយោជន៍ណាប្រយោជន៍នោះខ្ញុំបានដល់ហើយខ្ញុំមានប្រយោជន៍អ្វីដោយសិទ្ធិវិហារិកគឺសិស្សប្រដៅក្រតដូច្នេះលោកលោកពលទូលមានបែនៃផ្សេងផ្សេងដូច្នេះហើយទើបលោកត្រឡប់ទៅកាន់ទីនៅរបស់ខ្លួនគឺស្រះឆាប់តនោះសម័យមួយព្រះមានប្រភិយគង់នៅវត្តវេលវ័នក្រុងរាជគ្រឹះ
ព្រះអញ្ញាកោដញ្ញទេបានចូលទៅគាល់ព្រះអង្គបានក្រាបចុះទៀបយកគុលបាទជញ្ជក់ព្រះបាទដោយមាត់យកដៃទាំងពីរស្ទាបច្របាច់ព្រះបាទទានិងប្រកាសឈ្មោះរបស់ខ្លួនថាខ្ញុំព្រះអង្គឈ្មោះកោដញ្ញព្រះអង្គលោកពលយ៉ាងនេះអស់វិរៈ3ដងបំណងដើម្បីឲ្យភិក្ខុដែលមិនស្គាល់បានស្គាល់លោកក្នុងពេលចូលគាល់នោះព្រះវង្គីសទ្ធេនៅទីនោះផងព្រះវង្គីសទ្ធេគិតនឹងពលសរសើរកិត្តិគុណរបស់ព្រះអញ្ញាកោដញ្ញៈទើបប្រោកឡើងប្រណម្យអញ្ជលីទៅរកព្រះមានព្រះភិក្ខុក្រាបទូលសូមពុទ្ធានុញ្ញាតឲ្យពលសរសើរថាព្រះអញ្ញាកោដញ្ញៈទេនេះជាអ្នកមន្ត្រីអក្នុងលៀបសក្ការៈជាអ្នកត្រាស់ដឹងតាមព្រះមានព្រះភិក្ខុមានសេចក្តីព្យាយាមដ៏ខ្លាំងក្លាជាអ្នកត្រេកអរនឹងទីសេនាសនៈស្ងាត់ជាទីនៅធម៌ណាដែលព្រះអរិយសាវកអ្នកធ្វើតាមពាក្យទូនមានរបស់ព្រះមានព្រះភិក្ខុក៏បីដល់ព្រះអញ្ញាកោដញ្ញទេជាអ្នកមិនប្រមាទក៏បានដល់ធម៌នោះទាំងអស់ដោយលំដាប់ហើយព្រះអញ្ញាកោដញ្ញទេជាអ្នកមានអានុភាពច្រើនមានវិជ្ជា3ឆ្លាតក្នុងចិត្តវិជ្ជាជាអ្នកទទួលអរិយមរតករបស់ព្រះមានព្រះភិក្ខុឥឡូវព្រះអញ្ញាកោដញ្ញទេកំពុងក្រាបថ្វាយបង្គំព្រះយុគលបាទរបស់ព្រះមានព្រះភិក្ខុជាម្ចាស់ពាក្យសរសើររបស់ព្រះវង្គីសទ្ធេនេះដូចជាព្រះរាជសារប្រថាប់ត្រាប្រកាសនូវគុណរបស់ព្រះអញ្ញាកោដញ្ញទេព្រោះជាការពោលសរសើរក្នុងចំណោមពុទ្ធបរិស័ទដ៏ច្រើនមានព្រះមានព្រះភិក្ខុជាព្រះប្រធានតមកកាលព្រះមានព្រះភិក្ខុគង់នៅវត្តចេតពុនក្បែរក្រុងសាវត្ថីទ្រង់សម្ដែងធម៌ក្នុងកណ្ដាលភិក្ខុសង្ឃនិងពុទ្ធបរិស័ទទ្រង់ប្រកាសលើកដំកើងតែងតាំងព្រះអញ្ញាកោដញ្ញទេទុកក្នុងអេតតគៈថាប្រតញ្ញូណងយតិទាំងអញ្ញាកោដញ្ញោមនីលភិក្ខុទាំងឡាយព្រះអញ្ញាកោដញ្ញៈជាកំពូលជាងភិក្ខុទាំងឡាយសាវករបស់តថាគតផ្នែកដឹងរេត្រយូក្នុងអត្ថកថាអេតតគៈបាលីអធិប្បាយថាពាក្យថាដឹងរេត្រយូសំដៅយក1ជាអ្នកបព្វជិមុនសាវកទាំងឡាយ2ជាអ្នកបានសម្រេចមគ្គផលមុនអ្នកដទៃទាំងអស់ដំណែងអេតតគៈសំដៅយកអ្នកដែលប្រសើរជាកំពូលក្នុងផ្នែកណាមួយជាដំណែងមានស្ថិរភាពមិនមានការដកចេញឬផ្លាស់ប្ដូរឡើយកាលបានទទួលការតែងតាំងហើយក៏ទុកចិត្តថាមិនមាននរណាធ្វើឲ្យវិនិច្ឆ័យទៅបានមានតែចតិប៉ុណ្ណោះទើបអស់ដំណែងព្រោះថាដំណែងអេតតគៈនេះបានមកដោយការបំពេញបារមីដែលខ្លួនប្រាថ្នាតាំងទុកក្នុងទីចំពោះព្រះភ័ក្ត្រនៃព្រះពុទ្ធជាម្ចាស់មុនហើយបានសន្សំបារមីតមកអស់កាលរាប់សែនកាលរហូតដល់តែបារមីពេញទើបបានទទួលការតែងតាំងមិនមែនបានដោយការអង្វកឬសូបានអ្វីឡើយពាក្យថាបារមីគឺគុណសម្បត្តិជាគ្រឿងធ្វើឲ្យសម្រេចឬគុណធម៌ធ្វើឲ្យបរិបូរដែលជាបច្ច័យហេតុឲ្យព្រះអញ្ញាកោដញ្ញទេបានទទួលដំណែងអេតតគៈនោះបើគិតត្រឡប់ថយក្រោយទៅតាមដែលមានមកក្នុងអត្ថកថាមនោរដ្ឋពរណីនិងអត្ថកថាបរមត្ថទីបនីនៃគម្ពីរខុទ្ទកនិកាយអបទានបញ្ជាក់ថាក្នុងទីបំផុតនៃសែនកាពីផតកាប់នេះមានព្រះពុទ្ធមួយព្រះអង្គព្រះនាមថាបតមុទ្ទរៈស្ដេចឧបដឹកឡើងក្នុងលោកកាលទ្រង់សម្រេចសពញ្ញុតញ្ញាណហើយទ្រង់ក្រោកចាកមហាពោធិបល្ល័ង
មានការបន្ទុំធំផុសឡើងមកដើម្បីទទួលរងព្រះយុគលបាទក្នុងគណៈដែលព្រះអង្គទ្រង់លើកព្រះបាទឡើងនិងដាក់ចុះលើផែនដីទំហំរបស់ការបន្ទុំនោះធំដល់ទៅ90ហត្ថមានកេសរប្រវែង30ហត្ថត្របកផ្កាប្រវែង12ហត្ថមានទីសម្រាប់ដាក់ព្រះបាទប្រវែង11ហត្ថចំណែកព្រះសរីរកាយរបស់ព្រះបទុមុត្តរសម្មាសម្ពុទ្ធនោះកម្ពស់58ហត្ថពេលទ្រង់ដាក់ព្រះបាទខាងស្ដាំចុះក្នុងផ្កាបន្ទុំលំអងកេសរប្រមាណជាមួយនីលធំសំភោឡើងហើយរយរាចុះមកលើព្រះកាយក្នុងវេលាទ្រង់ដាក់ព្រះបាទខាងឆ្វេងចុះមានការបន្ទុំយ៉ាងធំមួយផុសឡើងមកទទួលរងព្រះបាទមានលំអងកេសរសំភោឡើងមកហើយធ្លាក់ចុះលើព្រះកាយទៀតព្រះរស្មីផ្សាយចេញពីព្រះវរកាយរបស់ព្រះបទុមុត្តរសម្មាសម្ពុទ្ធនោះមានឧបមាដូចជាទូតទឹកមាសដែលហូរចេញចាក់បំពង់ជន់ផ្សាយចេញទៅអស់ទីប្រមាណជា12យោជន៍ក្នុងវេលាទ្រង់ឈានជំហានទី3ទៅផ្កាបន្ទុំផុសដំបូងក៏បាត់ទៅមានផ្កាបន្ទុំថ្មីផុសឡើងត្រួតព្រះបាទទៀតមានសភាពយ៉ាងនេះជាប្រក្រតីព្រោះដូច្នោះទើបព្រះអង្គទ្រង់មានព្រះនាមថាបទុមុត្តរសម្មាសម្ពុទ្ធព្រះបទុមុត្តរសម្មាសម្ពុទ្ធកាលទ្រង់ឧបដឹកឡើងក្នុងលោកហើយមានភិក្ខុសង្ឃ100,000រូបជាបរិវារយាងទៅប្រោសមហាជនក្នុងទីនានាតាមស្រុកនិគមជនបទរាជធានីរហូតដល់ហង្សវតីនគរព្រះពុទ្ធបិតាជាមហារាជទ្រង់ជ្រាបដំណឹងថាព្រះបទុមុត្តរសម្មាសម្ពុទ្ធនិមន្តយាងមកកាន់ដែនរបស់ព្រះអង្គហើយទើបទ្រង់ធ្វើបដិសន្ធារៈដ៏មហោឡារឹកព្រះសម្ពុទ្ធជាម្ចាស់ប្រទានព្រះធម្មទេសនាប្រោសព្រះពុទ្ធបិតាក្នុងពេលចប់ព្រះធម្មទេសនាអ្នកខ្លះបានជាព្រះសោតបន្ទអ្នកខ្លះបានជាសកទាគាមីអនាគាមីអរហន្តឯព្រះពុទ្ធបិតាទ្រង់បានក្រាបទូលនិមន្តព្រះបទុមុត្តរសម្មាសម្ពុទ្ធព្រមទាំងភិក្ខុសង្ឃទាំងអស់ដើម្បីឆាន់ក្នុងថ្ងៃស្អែកក្នុងព្រះរាជវាំងហើយក៏ត្រឡប់ទៅវិញព្រឹកឡើងព្រះពុទ្ធបិតាត្រាស់បញ្ជាឲ្យទៅក្រាបទូលភត្តកាលឲ្យទ្រង់ជ្រាបកាលព្រះមានព្រះភិក្ខុព្រមដល់ភិក្ខុសង្ឃ100,000រូបនិមន្តដល់ព្រះរាជវាំងស្រេចបាច់ហើយព្រះពុទ្ធបិតាទ្រង់ថ្វាយមហាទានដល់សង្ឃដែលមានព្រះបទុមុត្តរសម្មាសម្ពុទ្ធជាព្រះប្រធានព្រះបទុមុត្តរសម្មាសម្ពុទ្ធទ្រង់ធ្វើភត្តកិច្ចស្រេចហើយទើបទ្រង់ធ្វើអនុមោទនានិងថ្វាយព្រះពរលាត្រឡប់ទៅកាន់ព្រះវិហារវិញក្នុងថ្ងៃទី2អ្នកក្រុងហង្សវតីរួមគ្នាថ្វាយមហាទានក្នុងថ្ងៃទី3ព្រះរាជាទ្រង់ថ្វាយមហាទានទៀតការថ្វាយមហាទានរបស់ព្រះរាជពុទ្ធបិតាជាមួយនឹងអ្នកនគរបានផ្លាស់ប្ដូរគ្នាមួយថ្ងៃម្ដងមួយថ្ងៃម្ដងរហូតអស់កាលដ៏យូរដោយទំនងនេះក្នុងកាលនោះព្រះអញ្ញាកោដញ្ញទេនេះបានកើតក្នុងត្រកូលកហបតីមហាសាលក្នុងនគរហង្សវតីនោះឯងថ្ងៃមួយជិតដល់ពេលដែលព្រះបទុមុត្តរសម្មាសម្ពុទ្ធសំដែងធម៌កហបតីឃើញអ្នកនគរហង្សវតីកាន់ផ្កាទៀនធូបនិងគ្រឿងក្រអូបផ្សេងៗនាំគ្នាធ្វើដំណើរឆ្ពោះមុខទៅកាន់ព្រះវិហារលោកជ្រាបថាអ្នកនគរតាំងចិត្តនាំគ្នាទៅបូជាចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃទើបកហបតីរួមដំណើរទៅជាមួយអ្នកនគររហូតដល់កន្លែងស្ដាប់ធម៌នោះក
ក្នុងថ្ងៃនោះព្រះបទុមុត្រៈសម្មាសម្ពុទ្ធទ្រង់តែងតាំងភិក្ខុមួយរូបជាអ្នកត្រាស់ដឹងធម៌មុនជាងបុគ្គលដទៃទាំងពួងទុកក្នុងតំណែងដឹកកំពូលផ្នែកដឹងរាត្រីយូរគេហបតីនោះឃើញប្រចាក់ដោយខ្លួនឯងក្នុងការតែងតាំងនោះហើយទើបគិតថាភិក្ខុនេះមានតំណែងធំក្រៃលែងណោះវាតែព្រះមានប្រពៃចេញអ្នកដទៃដែលត្រាស់ដឹងធម៌នោះមុនគេរមែងមិនមានសូម្បីយើងគួរជាអ្នកបានសម្រេចធម៌នោះមុនអ្នកដទៃក្នុងសាសនារបស់ព្រះពុទ្ធជាម្ចាស់អង្គណាមួយក្នុងអនាគតកាលលោកគិតដូច្នេះហើយកហបតីនោះចូលទៅក្រាបទូលនិមន្តព្រះមានព្រះភិក្ខុក្រោយពេលបញ្ចប់ព្រះធម៌ទេសនាថាបបពិតព្រះមានព្រះភិក្ខុដ៏ចម្រើនថ្ងៃស្អែកសូមព្រះអង្គទ្រង់ប្រោសមេត្តាទទួលអាហារបណ្ដបានរបស់ខ្ញុំព្រះអង្គផងចុះព្រះអង្គព្រះសម្ពុទ្ធទ្រង់ទទួលការនិមន្តដោយតណ្ហៃភាពកហបតីដឹងថាព្រះមានព្រះភិក្ខុទ្រង់ទទួលនិមន្តហើយក៏សប្បាយចិត្តក្រាបថ្វាយបង្គំលាក្រោកឡើងធ្វើប្រតិសិនបីជុំហើយជិះចេញទៅនោះមកដល់ផ្ទះរបស់ខ្លួនក៏ប្រញាប់ប្រញាល់ចាត់ចែងទីប្រថាប់គង់របស់ព្រះមានព្រះភិក្ខុនិងអាសនៈសម្រាប់ភិក្ខុទាំងឡាយធ្វើការប្រដាប់តាក់តែងដោយគ្រឿងក្រអូមកម្រងផ្ការហូតមួយយប់ទល់ភ្លឺទាំងបានរៀបចំខាតនិយាហាភោជនិយាហាដ៏ប្រណិតសម្រាប់ធ្វើទានលោកព្រឹកឡើងកហបតីបានថ្វាយមហាទានចំពោះព្រះបទុមុត្រៈសម្មាសម្ពុទ្ធព្រមដោយភិក្ខុសង្ឃ100,000ក្នុងគ្រឹះស្ថានរបស់ខ្លួនលោកព្រះភិក្ខុសង្ឃសម្រេចភត្តកិច្ចហើយគាត់បានថ្វាយសម្ពុទ្ធមួយគូដែលសង្ឃគួរធ្វើជាត្រៃចីវរតែមានគុណិតកើតឡើងក្នុងពេលនោះថាយើងមិនមែនត្រូវការឋានៈតូចទេយើងត្រូវការឋានៈធំការឲ្យទានត្រឹមតែមួយថ្ងៃរបស់យើងនេះមិនសមគួរនឹងសម្រេចការប្រាថ្នាទេយើងនឹងធ្វើទានឲ្យបាន7ថ្ងៃហើយសឹមប្រាថ្នាកហបតីនោះបានថ្វាយមហាទានតាមដែលគាត់គិតនោះអស់7ថ្ងៃលុះដល់ថ្ងៃទី7ឲ្យបើកឃ្លាំងសម្ពុទ្ធនាំយកសម្ពុទ្ធសាច់ម៉ត់ល្អមកថ្វាយចំពោះព្រះមានព្រះភិក្ខុនៅភិក្ខុសង្ឃ100,000រូបហើយក្រាបទូលថាបបិទ្ធព្រះលោកនិយុត្តភិក្ខុណាដែលព្រះអង្គទ្រង់តែងតាំងទុកក្នុងតំណែងដ៏កំពូលក្នុង7ថ្ងៃកន្លងមកហើយសូមឲ្យខ្ញុំព្រះអង្គបានដូចភិក្ខុរូបនោះសូមឲ្យខ្ញុំព្រះអង្គបានបួសក្នុងសាសនារបស់ព្រះពុទ្ធជាម្ចាស់នឹងទ្រង់ឧបដឹកឡើងក្នុងអនាគតកាលនឹងសូមឲ្យបានសម្រេចធម៌មុនគេទាំងអស់ផងចុះព្រះបទុមុត្រៈសម្មាសម្ពុទ្ធទ្រង់ស្ដាប់ពាក្យប្រាថ្នាហើយទើបទ្រង់បញ្ជូនអនាគតង្សញ្ញាណគឺញាណដឹងរឿងក្នុងអនាគតកាលឃើញថាកិហបតីនេះធ្វើអធិការកុសលហើយតាំងសេចក្តីប្រាថ្នាទុកនឹងបានសម្រេចតាមសេចក្តីប្រាថ្នាគឺក្នុងទីបំផុត100,000កាប់ក្នុងអនាគតព្រះសមណគោតមសម្មាសម្ពុទ្ធនឹងទ្រង់កើតឡើងក្នុងលោកគ្រានោះសេចក្តីប្រាថ្នារបស់កហបតីនេះនឹងបានសម្រេចទ្រង់ត្រាស់ថាមនាលកហបតីក្នុងទីបំផុត100,000កាប់ទៅខាងមុខព្រះសមណគោតមសម្ពុទ្ធនឹងត្រាស់ដឹងឡើងក្នុងលោកអ្នកនឹងព្រំ18កោតនឹងតាំងនៅក្នុងសោតាបត្តិផលប្រកបដោយន័យ1000ក្នុងវេលាចប់បឋមទេសនាគឺធម្មចក្រកបវត្តនសូត្រដែលមានបរិវត្ត3អាការៈ12របស់ព្រះសម្ពុទ្ធអង្គនោះ
លោកទ្រង់ជាកដូច្នេះហើយទើបទ្រង់សម្ដែងព្រះធម៌84000ព្រះធម្មខណ្ឌប្រោសប្រជាបរិស័ទរហូតគ្រប់ប្រជជនក៏បរិនិព្វានកាលព្រះបទុមុត្តរសម្មាសម្ពុទ្ធរំលត់ខណ្ឌបរិនិព្វានហើយព្រះអតិធិរបស់ព្រះអង្គបានរួមជាដុំមួយដូចជាដុំមាសមហាជនបានរួមគ្នាកសាងប្រជាដីតម្កល់ព្រះសារីរកធាតុរបស់ព្រះអង្គមានកម្ពស់7យោជន៍អិតទាំងឡាយនាំមកកសាងប្រជាដីសុទ្ធសឹងជាមាសប្រើទឹកហរតាលមនោសិលាផ្សំនឹងអិតប្រើប្រេងចំនួនទឹកក្នុងការព្រះបទុមុត្តរសម្ពុទ្ធទ្រង់គង់ប្រជន្នឡើយមានព្រះរស្មីផ្សាយទេបាន12យោជន៍តែការស្ដេចបរិនិព្វានហើយមានព្រះរស្មីផ្សាយចេញពីព្រះចេតិយបាន100យោជន៍ដោយជុំវិញកហបតីកោដញ្ញៈបានឲ្យកសាងផ្ទះកំពូលប្រដាប់ដោយកែវ1000ដួងព័ទ្ធជុំវិញព្រះចេតិយនោះនិងកសាងផ្ទះកៅទុកខាងក្នុងព្រះចេតិយនោះទៀតកាលមិនទាន់អស់ជីវិតបានធ្វើកុសលជាច្រើនមានការបរិច្ចាគទានជាដើមរហូត100000ឆ្នាំហើយស្លាប់ទៅកើតក្នុងទេវលោកមានការវិលវល់កើតស្លាប់ក្នុងទេវតានិងមនុស្សប្រមាណ99900កាប់ការកសាងសំសំកុសលរបស់លោកមានសម្ដែងទុកក្នុងអដ្ឋកថាគម្ពីរបរមត្ថទីបនីដែលអធិប្បាយបាលីអញ្ញាកោដញ្ញទេគាថាគម្ពីរខតកនិកាយទេរគាថានឹងក្នុងអដ្ឋកថាគាថាធម្មបទនៃយមកវៈក្នុងរឿងសញ្ជ័យសម្ដែងថាក្នុងកัปទី91ដែលរត់ត្រឡប់ថយក្រោយអំពីផលតកនេះទៅកុលបុត្រនោះមកកើតក្នុងផ្ទះរបស់កដុម្ពីនៅស្រុករាមក្រៀមជាទ្វារព្រះពន្ធុមតីមានឈ្មោះថាមហាកាលហើយមានប្អូនប្រុសឈ្មោះថាចលកាលក្នុងអដ្ឋកថាគម្ពីរព្រះធម្មបទពោលថាកើតជាចលកាលក្នុងកាលព្រះអញ្ញាកោដញ្ញទេមកកើតក្នុងផ្ទះកដុម្ពីនេះត្រូវនឹងកាលនៃព្រះសម្មាសម្ពុទ្ធវិបស្សីមុនពេលដែលព្រះវិបស្សីពោធិសត្វត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធជាម្ចាស់នោះព្រះអង្គជាយុទ្ធចាកស្ថានដុសិតមកបដិសន្ធិក្នុងព្រះគរនៃព្រះអគ្គមហេសីរបស់ព្រះរាជាពន្ធុមតីក្នុងពន្ធុមតីនគរកាលប្រងប្រសូតនិងចម្រើនវ័យហើយស្ដេចបានទ្រង់ចេញព្រះភ្នួរលោកសម្រេចបានជាព្រះអរហន្តសម្មាសម្ពុទ្ធជាម្ចាស់ហើយមហាព្រហ្មទូលអរតនីដើម្បីឲ្យទ្រង់សម្ដែងធម៌ព្រះអង្គទូលទទួលហើយទ្រង់ពិចារណាថាតថាគតនឹងសម្ដែងធម៌ដល់នរណាមុននោះទ្រង់ឃើញព្រះខន្ធកុមារដែលជាអនុជរបស់ព្រះអង្គនិងទេសកុមារដែលជាបុត្ររបស់បុរោហិតថាអាចនឹងចាក់ធ្លុនៅអមតធម៌មុនអ្នកដទៃទើបទ្រង់សម្រេចព្រះទេថាតថាគតនឹងសម្ដែងធម៌ដល់បុគ្គលទាំងពីរនោះសិនសឹមសង្គ្រោះព្រះបិតាទើបទ្រង់បានចេញចាកពោធិមណ្ឌលស្ថានតាមផ្លូវអាកាសទ្រង់ចុះត្រង់ខេមមគតិយវ័នត្រាស់ឲ្យនាំព្រះរាជកុមារនិងកុមារមកគាល់ហើយទ្រង់សម្ដែងធម៌ប្រកុមារទាំងពីរក្នុងវេលាដែលទ្រង់សម្ដែងធម៌ចប់នោះព្រះខន្ធកុមារនិងទេសកុមារបានសម្រេចជាព្រះអរហន្តព្រមទាំងសត្វ84000នាក់ដទៃទៀត
កន្លងមកមានកុលបុត្រ 84,000 នាក់ទៀតចេញបួសតាមព្រះវិបស្សីសម្មាសម្ពុទ្ធជាម្ចាស់ពេលបានដំណឹងថាព្រះវិបស្សីពោធិសត្វត្រាស់ដឹងនៅអរិយសច្ចហើយក៏តាមទៅគាល់ក្នុងខេមមគតិយវ័នហើយបានស្ដាប់ព្រះធម៌ទេសនារហូតសម្រេចជាព្រះអរហន្តព្រះវិបស្សីសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់តែងតាំងព្រះខន្ធទេក្នុងតំណែងអគ្គសាវកទ្រង់តែងតាំងព្រះទេសទេក្នុងតំណែងទុតិយសាវកព្រះរាជាពន្ធុមតីពុទ្ធបិតាទ្រង់ជ្រាបដំណឹងការនិមន្តមករបស់ព្រះវិបស្សីសម្មាសម្ពុទ្ធទើបស្ដេចយាងទៅកាន់រាជឧទ្យានទ្រង់ស្ដាប់ព្រះធម៌ទេសនាហើយទ្រង់ក៏តាំងនៅក្នុងព្រះត្រៃសរណគមហើយទ្រង់ក្រាបទូលនិមន្តព្រះមានព្រះភិយាដើម្បីឆាន់ក្នុងថ្ងៃស្អែកក្នុងព្រះរាជវាំងទ្រង់ក្រាបទូលាហើយធ្វើប្រតិសិនជិះចេញទៅព្រះបាទពន្ធុមតីស្ដេចឡើងប្រថាប់លើប្រាសាទហើយទ្រង់មានព្រះតម្រិះថាបុត្រច្បងរបស់យើងទ្រង់បព្វជិះបានជាព្រះពុទ្ធបុត្រទី2របស់យើងបានជាអគ្គសាវកស្ដាំបុត្ររបស់ប្រហិតបានជាទុតិយសាវកព្រះភិក្ខុទាំងឡាយក្រោយពីនេះបានជាបរិវារនៃបុត្ររបស់យើងកាលនៅជាគ្រហស្ថនោះបុត្ររបស់យើងក៏ធ្លាក់ជាភារៈរបស់យើងឥឡូវនេះសំគួរជាភារៈរបស់យើងតទៅទៀតយើងនឹងបំរុងបុត្ររបស់យើងនឹងភិក្ខុសង្ឃទាំងឡាយដោយបច្ច័យ4មិនឲ្យឱកាសនេះដល់អ្នកដទៃធ្វើឡើយមានព្រះរាជតម្រិះដូច្នេះហើយមានព្រះរាជតម្រាស់ឲ្យសាងកំពែងឈើកំពីអមផ្លូវចាប់ដើមពីទ្វារព្រះវិហារដែលព្រះពុទ្ធគង់នៅរហូតដល់ទ្វាររាជវាំងប្រើសម្ពុទ្ធជាពិដានតាក់តែងដល់កាមាសជួយជារំយោលឆ្លាក់ពណ៌ដោយមួយរំយោលមួយរំយោលទំហំពាន់ដើមថ្នោតឲ្យប្រើគ្រឿងកំរាលដ៏វិចិត្រក្រាលផ្ទៃខាងក្រោមឲ្យតាំងក្អមទឹកបណ្ដែតផ្កាក្រអូបដាក់អមផ្លូវឲ្យរួយផ្កាក្នុងចន្លោះក្អមទឹកផ្កាក្រអូបនោះឲ្យរួយលំអិតគ្រឿងក្រអូបចន្លោះផ្កានោះទៀតដើម្បីឲ្យផ្លូវទាំងអស់មានក្លិនក្រអូបឈ្ងុយឈ្ងប់រួយហើយឲ្យទៅក្រាបទូលភត្តកាដល់ព្រះពុទ្ធអង្គព្រះវិបស្សីសម្មាសម្ពុទ្ធមានភិក្ខុទាំងឡាយហែហោមបាននិមន្តទៅកាន់ព្រះរាជវាំងរបស់ព្រះបាទពុន្ធុមតីដោយផ្លូវដែលបិទបាំងយ៉ាងជិតស្និទ្ធនោះលោកសម្រេចភត្តកិច្ចហើយក៏និមន្តជាងត្រឡប់ទៅកាន់ព្រះវិហារវិញតាមផ្លូវនោះទៀតព្រះរាជាប្រព្រឹត្តតែយ៉ាងនេះអស់កាលដ៏យូរមិនមាននរណាខាងក្រៅព្រះរាជវាំងបានឃើញព្រះវិបស្សីសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃទាំងឡាយដើម្បីបានដាក់បាតឬបូជាអ្វីឡើយពួកអ្នកនគរប្រកាសគ្នាថាចាប់តាំងពីព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងក្នុងលោកបាន7ឆ្នាំ7ខែហើយពួកយើងមិនធ្លាប់បានឃើញឡើយចាំបាច់និយាយថ្មីដល់ការថ្វាយទៀនការបូជាឬការស្ដាប់ធម៌នោះព្រះរាជាទ្រង់ប្រកាសថាព្រះពុទ្ធជារបស់យើងព្រះធម៌និងព្រះសង្ឃជារបស់យើងទ្រង់បូជាដោយព្រះអង្គឯងមិនទ្រង់បើកឱកាសឲ្យអ្នកដទៃធ្វើការគោរពបូជាផងទេព្រះពុទ្ធរមែងឧបដឹកឡើងក្នុងលោកដើម្បីប្រយោជន៍និងជានិច្ចៈរបស់លោកទ្រង់ធ្វើនីតិជាព្រះលោកនិយោមិនមែនដើម្បីព្រះរាជាតែមួយអង្គឯងទេនរោមិនមែនក្តៅតែព្រះរាជាទេអ្នកដទៃក៏ក្តៅដែរដូច្នេះពួកយើងនឹងក្រាបបង្គំទូលព្រះរាជាថាបើព្រះករុណាថ្លៃវិស័យប្រទានព្រះមានព្រះភិយាដល់ពួកខ្ញុំព្រះអង្គ
ជាការល្អតែបើមិនប្រទានទេពួកខ្ញុំព្រះអង្គនឹងធ្វើចម្បាំងតទល់នឹង